នេះកូនសូមអរព្រះគុណដែលព្រះម្ចាស់នឹងកន្ត្រាក់អារម្មណ៍កូនលើកយកព្រះបន្ទូលមកបង្ហាញដល់កូនទាំងអស់គ្នាដើម្បីឲ្យកូនទាំងអស់គ្នាមានការយកចិត្តទុកដាក់ប្រុងប្រយ័ត្នចំពោះជីវិតដ៏មានតម្លៃនេះកូនអរព្រះគុណដល់ព្រះអង្គសូមព្រះម្ចាស់បើកសម្ដែងតាមព្រះហឫទ័យទ្រង់កូនសូមលើកតម្កើងនាមទ្រង់និងសូមទូលថ្វាយរូបកាយនេះថ្វាយដាច់ក្នុងនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទសុភាសិតចំពោះ8ខ36តែឯអ្នកណាដែលធ្វើបាបនឹងអញនោះក៏ប្រទុះដល់ប្រលឹងខ្លួនដែរអស់អ្នកណាដែលស្អប់អញនោះឈ្មោះថាស្រឡាញ់សេចក្តីស្លាប់ហើយគឺអ្នកណាដែលធ្វើបាបនឹងអញអ្នកដែលធ្វើបាបជាមួយព្រះតែយ៉ាងម៉េចការដែលធ្វើបាបជាមួយព្រះយើងដឹងហើយថាបាបគ្រប់ទាំងអំពើអាក្រក់ហៅថាជាបាបបើយើងទៅធ្វើគឺយើងមានបាបគឺយើងប្រព្រឹត្តនៅអំពើបាបនោះហើយគឺជាសេចក្តីអាក្រក់ប៉ុន្តែបាបនឹងព្រះដែលយើងមិនបានចាប់អារម្មណ៍ពីព្រោះយើងគិតថាបើខ្ញុំមិនបានធ្វើអាក្រក់ជាមួយព្រះទេខ្ញុំគ្មានបាបទេនេះហើយដែលគ្មានការបញ្យលពីអ្នកដែលបង្រៀនពីអ្នកដែលបានអធិប្បាយនៅក្នុងព្រះបន្ទូលព្រះអញ្ចឹងហើយបានជាមនុស្សគ្រប់គ្នាបានគិតថាបើខ្ញុំអត់ធ្វើអាក្រក់ខ្ញុំគ្មានបាបទេជាកំហុសមួយដ៏ធ្ងន់ជាកលល្បិចមួយនៃមេកំណាដែលវាបំភន់ជីវិតមនុស្សឲ្យយល់គិតឃើញថាបើខ្ញុំអត់ធ្វើអាក្រក់ទេគឺខ្ញុំគ្មានបាបឡើយខ្ញុំជាមនុស្សល្អសេចក្តីល្អអាចជួយខ្ញុំបានជាការដែលយើងគិតជាការដែលយើងឮជាការដែលយើងខំប្រព្រឹត្តគ្រប់គ្នានៅក្នុងโลกនេះដូច្នេះថ្ងៃនេះព្រះបន្ទូលបានបើកសម្ដែងដើម្បីបញ្ជាក់ឲ្យយើងយល់ច្បាស់ពីបាបនេះបាបនឹងព្រះតើវាយ៉ាងដូចម្ដេចបាបនឹងព្រះគឺជាការដែលយើងមិនស្ដាប់តាមកណ្ដាលបងប្អូនអត់ស្ដាប់ព្រះបន្ទូលអត់តាមព្រះបន្ទូលគឺបាបនឹងព្រះកណ្ដាលបងប្អូនជំទាស់ទំនាស់ជាមួយព្រះបន្ទូលព្រះគឺធ្វើបាបនឹងព្រះកណ្ដាលបងប្អូនប្រឆាំងជាមួយព្រះបន្ទូលព្រះប្រកែកជាមួយព្រះបន្ទូលព្រះគឺយើងធ្វើបាបនឹងព្រះព្រោះអ្វីពីព្រោះព្រះជាអ្នកបង្កើតព្រះជាអ្នកជួយព្រះជាអ្នកថែរក្សាព្រះជាម្ចាស់ជីវិតធំហើយសំខាន់អ្វីដែលសំខាន់ជាងគេគឺព្រះជាម្ចាស់ជីវិតតើយើងមានជីវិតទេយើងមានជីវិតដូច្នេះព្រះជាម្ចាស់ជីវិតជាអ្នកគ្រប់គ្រងជាអ្នកការពារជាអ្នកថែរក្សាហើយក៏ព្រះអង្គម្ចាស់បង្កើតឲ្យយើងមានជីវិតនេះគឺដោយសារព្រះចេស្តារបស់ផងព្រះអង្គដូច្នេះបើយើងជំទាស់យើងប្រឆាំងជាមួយអ្នកបង្កើតជាមួយអ្នកដែលជួយជាមួយអ្នកដែលថែរក្សាជាមួយអ្នកដែលជាម្ចាស់គឺយើងមានបាបមិនចាំបាច់បងប្អូនធ្វើការអាក្រក់ជាមួយព្រះទេគ្រាន់តែយើងមិនជឿគឺយើងធ្វើបាបជាមួយព្រះ
បាត់ទៅហើយនៅក្នុងកូពីយូហានជំពូក16ខ9បាននិយាយថាគឺអំពើបាបដោយព្រោះគេមិនជឿដល់ខ្ញុំកណ្ណាបងប្អូនអត់ជឿគឺបាបបាត់ទៅហើយអញ្ចឹងហើយបានជាអ្នកដែលបង្រៀនមិនបានប្រាប់ឲ្យយើងដឹងជាច្បាស់យើងថាយើងអត់ជឿព្រះយើងរួចខ្លួនអត់រួចទេបាទថ្ងៃនេះព្រះបន្ទូលព្រះបានកន្ត្រាក់អារម្មណ៍របស់បងប្អូនយល់យ៉ាងជាច្បាស់បើកណ្ណាបងប្អូនអត់ជឿគឺបាបបាបយ៉ាងដូចម្ដេចគឺយើងមានទំនាស់ជាមួយនឹងព្រះអង្គពីព្រោះព្រះអង្គទ្រង់ស្អប់បាបទ្រង់យាងមកក្នុងលោកីនេះជំរុញសាបាបនេះឯងបាននិយាយព្រះអង្គម្ចាស់លះចោលបលាំងចុះមកក្នុងលោកីនេះមិនមែនធម្មតាទេគឺជាខ្មាំងគឺជាសត្រូវដល់ជីវិតមនុស្សចាំហើយយើងត្រូវតែមានការប្រុងប្រយ័ត្នបានជាព្រះបន្ទូលប្រាប់ថាតើឯអ្នកណាដែលធ្វើបាបនឹងអញនោះនឹងប្រទូសដល់ប្រលឹងខ្លួនដែរកណ្ណាបងប្អូនមិនធ្វើតាមព្រះមិនស្ដាប់តាមព្រះកណ្ណាបងប្អូនមិនជឿព្រះមិនមែនត្រឹមតែជីវិតយើងដែលយើងរស់នៅសប្ដាហ៍នេះប៉ុណ្ណោះទេគឺប៉ះពាល់ដល់ប្រលឹងដល់វិញ្ញាណរបស់យើងថែមទៀតប្រទូសតើអ្វីដែលហៅថាប្រទូសប្រទូសគឺជាការបៀតបៀនរោគរឿងរោគហេតុធ្វើការអាក្រក់ចុងបំផុតនៃការប្រទូសគឺវិនាសចឹងហើយកណាយើងមើលព្រះបន្ទូលព្រះបន្ទូលក៏ប្រាប់ថាប្រទូសដល់ប្រលឹងខ្លួនបានសេចក្តីថាយើងជាអ្នកដែលរោគរឿងធ្វើឲ្យប្រលឹងយើងត្រូវបាត់ត្រូវវិនាសត្រូវសាបសូន្យដែលព្រោះយើងធ្វើបាបជាមួយព្រះដែលព្រោះយើងមិនស្ដាប់ព្រះបន្ទូលដែលព្រោះយើងមិនជឿដែលព្រោះយើងប្រកែកដែលព្រោះយើងប្រឆាំងដែលព្រោះយើងតវ៉ានៅក្នុងព្រះបន្ទូលរបស់ផងព្រះអង្គអ្នកដែលតវ៉ាអ្នកដែលប្រឆាំងអ្នកដែលប្រកែកជាមួយព្រះបន្ទូលព្រះគឺប្រទូសដល់ប្រលឹងខ្លួនគឺយើងធ្វើឲ្យប្រលឹងរបស់យើងនេះជួបនៅសេចក្តីអាក្រក់គឺជាសេចក្តីវិនាសមកចុងបងអស់បុតកំពីបានប្រាប់យើងយ៉ាងជាក់ច្បាស់បើកណាយើងមិនជឿព្រះគឺគ្មានអ្វីដែលអាចជួយយើងបានទេបាបអាក្រក់អំពើអាក្រក់ដែលបងប្អូនធ្វើព្រះអាចជួយបានការបងប្អូននិយាយកុហកការដែលបងប្អូនលួចកេងវិញកេងបំបត្តិអ្នកដតីការបងប្អូនឈ្នានេះសេចក្តីបាបទាំងអស់នោះអំពើអាក្រក់ទាំងអស់នោះព្រះអាចជួយបានតែបើយើងនិយាយថាខ្ញុំមិនជឿព្រះអង្គបងប្អូនហើយព្រះជួយយើងមិនបានទេគឺយើងរោគរឿងដែលធ្វើឲ្យមានទំនាស់ដល់ព្រលឹងយើងជាមួយនឹងព្រះអត់មានអ្នកណាធ្វើទេគឺយើងធ្វើខ្លួនឯងសម្លាប់ព្រលឹងវិញ្ញាណរបស់យើងខ្លួនឯងការនេះឲ្យតែយើងត្រូវចាប់អារម្មណ៍ពីពាក្យប្រទូសដល់ប្រលឹងខ្លួនធំណាស់ពាក្យនេះគឺជាអ្នកដែលរោគរឿងរោគហេតុធ្វើឲ្យអាក្រក់ចំពោះខ្លួនប្រលឹងយើងអត់ដឹងអីសោះ
យើងគ្រាន់តែប្រកែកថាមិនជឿគឺយើងយកហេតុអាក្រក់នឹងឯងមកសម្លាប់ដល់ព្រលឹងថែមទៀតដល់រូបពិតរបស់យើងរូបបណ្ដោះអាសន្នរបស់យើងវាត្រូវស្លាប់ហើយប៉ុន្តែរូបពិតរបស់យើងមិនត្រូវស្លាប់ទេប៉ុន្តែបើយើងប្រកែកមិនព្រមជឿគឺយើងប្រទុះដល់ព្រលឹងព្រលឹងយើងនឹងត្រូវស្លាប់នឹងត្រូវវិនាសដែលសំខាន់បំផុតសម្រាប់មនុស្សគឺជីវិតកណាបងប្អូនមានជីវិតគឺសំខាន់បើកណាយើងអត់ឲ្យតម្លៃនៅជីវិតនេះទេគឺយើងអត់សំខាន់ក្នុងការដែលយើងរស់នៅលើលោកីយ៍នេះឡើយរឿងជីវិតគឺព្រះជាមួយនឹងអរិយដូច្នេះថ្ងៃនេះបងប្អូនត្រូវជ្រាបត្រូវយល់ពីជីវិតជីវិតយើងគឺព្រះជាមួយនឹងអរិយបើកណាយើងអត់មកខាងព្រះទេគឺអរិយវិយោគអត់អាចនៅកណ្ដាលបានទេអត់អាចប្រកែកអេខ្ញុំធ្វើល្អខ្ញុំអត់ធ្វើអាក្រក់សោះសូមឲ្យខ្ញុំនៅកណ្ដាលជាព្យាក្រិតអត់មានអាព្យាក្រិតនៅក្នុងព្រះទេបាទនៅក្នុងព្រះអត់មានអាព្យាក្រិតទេតើយើងខាងព្រះឬក៏អត់ខាងព្រះបើកណាយើងអត់ទទួលព្រះគឺអរិយវិយោគគ្មានផ្លូវណាដែលត្រង់ត្រូវដោះស្រាយត្រូវតវ៉ាជាមួយនឹងព្រះឡើយដូច្នេះជីវិតយើងគឺសំខាន់ណាស់បើយើងយល់មិនច្បាស់យើងគិតថាខ្ញុំនៅកណ្ដាលខ្ញុំធ្វើតែល្អទៅសុបាយហើយក្នុងជីវិតនេះសុបាយមែននៅក្នុងជីវិតសប្ដថ្ងៃនេះបងប្អូនសុបាយមែនប៉ុន្តែពេលដែលចាក់ចេញពីលោកីយ៍ទៅបងប្អូនភ្ញាក់ខ្លួនធូលេហួសហួសពេលដូច្នេះដើម្បីកុំឲ្យហួសពេលត្រូវស្ដាប់ព្រះបន្ទូលត្រូវតែជឿចំពោះព្រះដ៏ជាម្ចាស់នៃជីវិតនេះដូច្នេះបើយើងមិនអាចនៅកណ្ដាលបានបើយើងអត់ជឿព្រះយ៉ាងដូចម្ដេចគឺអរិយវិយោយើងពីព្រោះព្រះបន្ទូលបានប្រាប់ថាវាដើរក្រវែលទាំងក្រហមដូចជាសឹងដើម្បីនឹងរោគអ្នកណាដែលវានឹងលេបត្របាក់បាក់ខ្លាំងណាបងប្អូនហើយព្រះបន្ទូលមានប៉ុន្តែយើងអត់ចាប់អារម្មណ៍ពីជីវិតរបស់ផងយើងយើងអត់បានយល់ពីជីវិតនេះយើងគិតថាធម្មតាមិនអីទេខំតែធ្វើល្អទៅបានហើយមិនអីទេបងប្អូនហើយអរិយវេដើកវែលទាំងក្រហមទោះបីជាបងប្អូនធ្វើល្អក៏ដោយធ្វើអាក្រក់ក៏ដោយវេដើកវែលទាំងក្រហមលើកលែងតែអ្នកណាដែលជឿព្រះអង្គទេទើបវាអត់ហ៊ានពីព្រោះមានព្រះបន្ទូលបងប្អូនមានព្រះបន្ទូលព្រះតតាំងជាមួយនឹងវាគឺវាខ្លាចវាត្រូវបរាជ័យដោយសារព្រះគ្រីស្ទបានរស់ពីសុគតគឺវាខ្លាចដូច្នេះហើយបានជាបងប្អូនដែលជឿចំពោះព្រះនេះគឺមានព្រះជាអ្នកការពារដល់បងប្អូនជួយកន្ត្រាក់អារម្មណ៍បងប្អូនឲ្យដឹងពីជីវិតនេះសំខាន់ណាស់ត្រូវតែរកព្រះគ្រប់ខ្យល់លំហើមដែលយើងដកចេញចោលគិតដល់ព្រះអង្គដូច្នេះបើអរិយវាមានបំណងវាបើកវែលទាំងក្រហមដូចជាសឹងដើម្បីនឹងរោគអ្នកណាដែលវានឹងត្របាក់លេបាគេទេវាអត់មានទុកឲ្យបងប្អូនសប្បាយទេពេលមួយវានឹងលេបត្របាក់បងប្អូនដូច្នេះអ្នកណាដែលមិនទទួលព្រះអង្គគឺវាគ្រប់គ្រងលើជីវិតអ្នកនោះប៉ុន្តែអ្នកនោះអត់ដឹងខ្លួនទេវាគ្រប់គ្រងព្រះក៏គ្មានអំណាចអាចទៅជួយយើងបានដែរបើយើងអត់ធ្វើតាមព្រះបន្ទូលព្រះ
បើយើងអត់ជឿព្រះអង្គព្រះអង្គជួយលែងរួចប៉ុន្តែការអាក្រក់ដែលបងប្អូនប្រព្រឹត្តព្រះអាចជួយបាននៅពេលដែលបងប្អូនសារភាពជាមួយនឹងព្រះអង្គចឹងហើយបាបដែលធំគឺបាបដែលមិនស្គាល់ព្រះបាបដែលមិនជឿព្រះធំណាស់ព្រះជួយមិនបានទេខ្មែរយើងកាន់តែគិតថាសម្រាប់គេគឺបាបធំណាស់គ្មានអ្នកអាចគ្មានអ្វីអាចជួយបានព្រះអាចជួយបានឲ្យតែអ្នកនោះសារភាពឈប់ធ្វើការនោះទទួលព្រះអង្គធ្វើតាមព្រះបន្ទូលព្រះអ្នកនោះបានរួចពីព្រោះសវៈប៉ុលជាមនុស្សជាឃាតករតែដោយព្រោះព្រះបានបង្ហាញឲ្យគាត់ឃើញពីអំណាចព្រះជេស្តាព្រះអង្គសវៈប៉ុលឈប់ធ្វើការនោះទទួលព្រះបម្រើព្រះសវៈប៉ុលបានទទួលសេចក្តីសង្គ្រោះពីព្រះអង្គនេះជាការមួយដែលបងប្អូនត្រូវយល់ឲ្យជាក់ច្បាស់ដូច្នេះកុំឲ្យយើងមើលងាយព្រះបន្ទូលឲ្យសោះយើងបានរៀនពីថ្ងៃមុនហើយមើលងាយកូនមនុស្សបានប៉ុន្តែកុំឲ្យមើលងាយឬក៏កុំឲ្យប្រមាថដល់ព្រះវិញ្ញាណបរិសុទ្ធព្រះអង្គបានអត់ទោសឲ្យទេជាទំនាក់ទំនងជាមួយនឹងគ្នានៅក្នុងព្រះបន្ទូលថ្ងៃនេះដូច្នេះយើងនឹងមើលតទៅទៀតធ្វើបាបនឹងព្រះគឺជាការដែលមនុស្សមិនចាប់អារម្មណ៍នៅពេលដែលយើងឮព្រះបន្ទូលព្រះយើងធ្វើហើយធ្វើមិនដឹងពាក្យខ្មែរយើងថាដូចជាទឹកនៅលើស្លឹកឈូកមែនទេអត់ជ្រួលជ្រាបអីទាំងអស់ប៉ះលើកឈូកកលែងធ្លាក់ទៅបាត់ព្រះបន្ទូលមកអរៈឆក់លេបអស់រលីងអត់ចូលក្នុងចិត្តមកអង្គុយស្ដាប់ព្រះបន្ទូលដែរចេញទៅផ្ទះវិញអស់រលីងអរៈយោអស់រលីងដូច្នេះបងប្អូនត្រូវប្រុងប្រយ័ត្នបើបងប្អូនយកចិត្តទុកដាក់ប្រុងប្រយ័ត្នបងប្អូននឹងចាប់បានពាក្យខ្លះដែលព្រះបន្ទូលល្អល្អសម្រាប់ដល់វិញ្ញាណយើងបងប្អូនចេញទៅផ្ទះវិញដោយសេចក្តីអំណរពីព្រោះព្រះបន្ទូលជាអាហារដល់វិញ្ញាណតែបើយើងអត់សោះដូចជាទៅទេអារាក់វាឆក់យកអស់ហើយឆាប់អង្វរសូមដល់ព្រះអង្គសូមឲ្យព្រះម្ចាស់ជួយការពារយើងបើមិនអញ្ចឹងទេយើងនឹងអត់បានអ្វីទាំងអស់ពីព្រោះអារាក់វាតាមតែក្រវែលនិងក្រហមយើងដូចជាសិនដើម្បីនឹងលៀបត្របាក់យើងតែប៉ុណ្ណោះដូច្នេះនៅពេលដែលយើងមិនចាប់អារម្មណ៍នោះហើយគឺជាការដែលយើងឌឺរឹងហើយចេះលក្ខណៈទាំង3យ៉ាងនេះឯងដែលធ្វើឲ្យយើងពន្យាពេលនៅក្នុងសេចក្តីជំនឿចំពោះព្រះពីមួយថ្ងៃទៅមួយថ្ងៃអរចិត្តរោល្បិចដើម្បីលៀបត្របាក់ជីវិតយើងពីមួយថ្ងៃទៅមួយថ្ងៃវាតាមរោគល្បិចរហូតយើងបានធ្វើឲ្យកើតសេចក្តីអាក្រក់ដល់ព្រលឹងគឺយើងអត់ជួយព្រលឹងយើងទេយើងអត់ស្រឡាញ់រូបពិតរបស់យើងទេគឺយើងធ្វើឲ្យព្រលឹងយើងត្រូវវិនាសវិញគឺជាសេចក្តីអាក្រក់ដែលយើងមិនព្រមទទួលព្រះបន្ទូលរបស់ផងព្រះអង្គខ្ញុំបានឮព្រះបន្ទូលជាច្រើនដែលគេបញ្យល់ប្រាប់អំពីបាបនេះគេថាកុំឲ្យតាធ្វើអាក្រក់ទៅវាបានរួចហើយខ្ញុំជឿជាក់ពិតប្រាកដមែនបើយើងយល់មិនច្បាស់យើងគ្រាន់យើងគិតថាគ្រាន់តែការធ្វើល្អនោះអាចរួចពីបាបខំធ្វើសេចក្តីល្អទៅនោះនឹងបានរួចពីបាបអត់បានរួចទេយោងទៅតាមបទគម្ពីរថ្ងៃនេះពីព្រោះយើងធ្វើបាបជាមួយនឹងព្រះយើងអត់ទទួលព្រះអង្គ
ដូច្នេះដោយព្រោះអ្នកអធិប្បាយឬក៏អ្នកបង្រៀនយល់មិនដល់គឺអត់ហ៊ាននិយាយពីការក្រក់ឬក៏ពីជំរៅនៅក្នុងសេចក្តីជំនឿនេះឡើយគឺគេនិយាយធម្មតាធម្មតាដើម្បីកុំឲ្យយើងអាចទទួលយកបានចឹងហើយបានជាមនុស្សខ្លះបានមកគោរពថ្វាយបង្គំព្រះអង្គហើយអត់យល់ពីជំរៅនៃសេចក្តីអាកំបាំងក៏បណ្ដោយហើយគិតឃើញថាខ្ញុំធ្វើតែល្អគឺចប់ហើយសម្រាប់ជីវិតរបស់ខ្ញុំឬក៏ជឿលើអ្វីផ្សេងផ្សេងទៀតដែលអាចជួយឲ្យខ្ញុំបានប្រសើរជាជាងនេះទៅទៀតក៏បែកគំនិតជឿព្រះមួយមិនអស់ចិត្តមានព្រះពីរព្រះបីទៅតាមចំណងចិត្តដែលខ្លួនបាននឹកឃើញកាន់តែធ្វើបាបទោះនឹងព្រះថែមទៀតអត់ដឹងខ្លួនសោះពីព្រោះព្រះអង្គទ្រង់ហាមបើជឿមានព្រះអង្គគឺមានព្រះអង្គម្ចាស់តែមួយកុំឲ្យមានពីរតែមានពីរបងប្អូនត្រូវរងទុក្ខសម្រាប់ជីវិតពីព្រោះព្រះអង្គជាព្រះនៃសេចក្តីប្រច័ណ្ឌគម្ពីរសុភាសិតជំពូក20ខ2បានបង្ហាញឲ្យយើងដឹងពីហេតុការណ៍នេះសេចក្តីស្ញាញ់ខ្លាចរបស់ស្ដេចនោះប្រៀបដូចជាសំឡេងក្រហឹមនៃសឹងអ្នកណាដែលបណ្ដាលឲ្យទ្រង់ខ្ញាល់ឡើងនោះឈ្មោះថាធ្វើបាបដល់ជីវិតខ្លួនហើយនេះជាការរំលឹកដល់បងប្អូនយើងពីសេចក្តីប្រៀបធៀបចំពោះស្ដេចបងប្អូនស្គាល់ហើយបងប្អូនឮទេស្ដេចមានន័យដូចម្ដេចស្ដេចស្ដេចគឺជាអ្នកដែលមានអំណាចមែនទេបទគម្ពីរបានសម្ដែងថាសេចក្តីស្ញាញ់ខ្លាចរបស់ស្ដេចនោះធៀបដូចជាសំឡេងក្រហឹមនៃសឹងយើងបានរៀនមកពីថ្ងៃមុនយើងដឹងហើយអ្នកខ្លះថាសឹងមិនដឹងយ៉ាងម៉េចសឹងគឺជាតោបងប្អូនខ្ញុំបានស្រាវជ្រាវសឹងគឺតោប៉ុន្តែគេមិនសូវនិយាយទេគេច្រើនហៅថាតោតោដែលយើងគ្រប់ឮអ្នកខ្លះក៏ថាអេខ្ញុំមិនដែលឃើញសឹងទេខ្ញុំគ្រប់ឃើញតោបងប្អូនឃើញតោគឺសឹងនោះឯងដូច្នេះសឹងហើយនឹងតោគឺជាសត្វតែមួយទេដូច្នេះការសំឡេងក្រហឹមនៃសឹងខ្ញុំអត់ដឹងថាសំឡេងនេះវាធ្វើឲ្យយើងរន្ធត់ញាប់ញួរដល់កម្រិតណាទេក៏ប៉ុន្តែជាសំឡេងមួយដែលធ្វើឲ្យយើងញាប់ញួរបងប្អូនដែលធ្លាប់ឮសូររន្ទះសូរផ្គរឯងបងប្អូនធ្លាប់ឮឯងមែនទេពេលណាដែលយើងឮពេលខ្លះបងប្អូនថាដូចជារន្ធត់ញាប់ញួរនៅក្នុងបេះដូងរបស់ផងយើងមែនទេដើរខុសចង្វាក់ដូចជាញាប់ដូចជាធ្វើឲ្យយើងភ័យញួររន្ទត់ការក្រហមនៃសឹងគឺដូចនោះឯងគឺបញ្ជាក់ពីអំណាចស្ដេចស្ដេចមានអំណាចតើអំណាចដូចម្ដេចអ្នកណាដែលបណ្ដាលឲ្យទ្រង់ខ្ញាល់ឡើងនោះឈ្មោះថាធ្វើបាបដល់ជីវិតខ្លួនហើយអ្នកណាដែលធ្វើឲ្យស្ដេចខឹងយ៉ាងដូចម្ដេចយើងត្រូវទោសហើយដូច្នេះស្ដេចយ៉ាងដូចម្ដេចគឺបងប្អូនត្រូវអោនក្រាបលំទោនលុនអោនក្រាបលំទោនក្រោមលំអងធូលីព្រះបាទអត់តហ៊ានមើលមុខស្ដេចផងអានឹងបងប្អូនបានរួចខ្លួនតែបងប្អូនហ៊ានធ្វើខែងដាក់ស្ដេចបងប្អូនរោគរឿងជាមួយនឹងស្ដេចគឺនឹងមានបញ្ហាដល់ជីវិតរបស់ផងខ្លួននេះគន់តែស្ដេចផងព្រះនៃយើងមិនមែនស្ដេចទេណាស្ដេចលើអស់ទាំងស្ដេចព្រះអង្គមានប្រជេស្ដាមានអំណាចលើសជាងស្ដេចតើយើងគូនិយាយពាក្យមិនគួរគប់ទៅដល់ព្រះអង្គដែរទេបើកណាយើងនិយាយពាក្យទាំងអស់នោះគឺយើងធ្វើបាបដល់ជីវិតខ្លួនយើងហើយយើងនឹងមានទោសហើយ
យើងនឹងភ័យហើយយើងនឹងញួរយើងនឹងរត់ទុតហើយដូច្នេះយើងត្រូវរក្សាពាក្យសម្ដីព្រលឹងរបស់យើងដើម្បីរួចផុតពីការស្លន់ស្លោពីភាពភ័យតក់ស្លុតនេះដល់ព្រលឹងដូច្នេះការក្រហមនៃសឹងគឺធ្វើឲ្យអ្នកនោះមានការរន្ធត់ញាប់ញួរបើកណាយើងធ្វើឲ្យស្ដាច់ខ្ញាល់នោះយើងនឹងមានទោសដូច្នេះយើងត្រូវប្រុងប្រយ័ត្ននេះជាចំណែកមួយដូច្នេះចំណែកមួយទៀតនៅខាងក្រោយអ្នកណាដែលស្អប់អញនោះឈ្មោះថាស្រឡាញ់សេចក្តីស្លាប់ហើយអូហាក់ដូចជាផ្ទុយពីគំនិតរបស់យើងយើងតែនិយាយថាខ្ញុំស្អប់ណាស់សេចក្តីស្លាប់ខ្ញុំអត់ចូលចិត្តទេថែមទាំងមិនចង់ដឹងមិនចង់ឮទៀតផងមែនទេគ្រប់គ្នាអត់ចង់ទេប៉ុន្តែព្រះបន្ទូលប្រាប់ថាអស់អ្នកណាដែលស្អប់អញនោះឈ្មោះថាស្រឡាញ់សេចក្តីស្លាប់បងប្អូនយល់ទេស្អប់បងប្អូនដឹងមែនទេជីវិតយើងរស់សពថ្ងៃខ្ញុំដឹងស្អប់ប៉ុន្តែបើខ្ញុំសួរបងប្អូនពន្យល់បងប្អូនខ្លះរស់ពាក្យពន្យល់មិនកើតប៉ុន្តែខ្លួនឯងដឹងស្អប់ណាស្អប់គឺជាគុណនាមដូច្នេះពាក្យផ្ទុយនឹងស្អប់គឺស្អីស្រឡាញ់បើកណាយើងនិយាយស្រឡាញ់ដូចស្រួលស្ដាប់ជាងមែនទេដូច្នេះស្អប់គឺពាក្យផ្ទុយគឺស្រឡាញ់ដូច្នេះស្មើនឹងពាក្យស្អប់គឺមិនស្រឡាញ់កណាស្អប់គឺមិនស្រឡាញ់បើកណាយើងនិយាយពាក្យមិនស្រឡាញ់បងប្អូនយល់ច្រើនហើយបងប្អូនដឹងច្រើនពីព្រោះបងប្អូនមានការពិសោធន៍ពាក្យមិនស្រឡាញ់មិនស្រឡាញ់មានន័យដូចម្ដេចគឺស្អប់នោះឯងមានន័យដូចម្ដេចគឺទាស់ចិត្តមែនទេកណាបងប្អូនអត់ស្រឡាញ់ទេបងប្អូនទាស់ចិត្តហើយគឺធ្វើល្អហើយមិនក៏នៅតែទឹះដែរមែនទេអត់គឺនៅតែខឹងតែរហូតគ្នាខំធ្វើល្អដល់កម្រិតណាក៏ដោយអត់ទេគឺទាស់ចិត្តព្រោះស្អប់ព្រោះអត់ស្រឡាញ់មិនចង់ឲ្យប៉ះអារម្មណ៍គិតទៅជាអារម្មណ៍របស់យើងគឺអត់ចង់គិតអត់ខ្វល់ចំពោះអ្នកនោះឡើយអត់រវយរវល់អត់ចង់ឃើញមុខណាយចិត្តចិនច្អន់ធុញទ្រាន់បញ្ជាក់ពីការស្អប់ដូច្នេះបើកណាខ្ញុំនិយាយជាបងប្អូនចាប់បានលះបងប្អូនដឹងអូស្អប់គឺអញ្ចឹងមែនគឺអញ្ចឹងមែនគឺធុញទ្រាន់ចិនច្អន់សូម្បីតែឈ្មោះមិនចង់ឮផងមែនទេលឺមកដូចប៉ះអារម្មណ៍យើងធួអារម្មណ៍យើងនឹងដូចវាមិនសូវស្រួលដូចអារម្មណ៍យើងនឹងមូម៉ៅវាតបប្រមល់គ្រប់យ៉ាងនេះហើយជាការដែលយើងស្អប់ដូច្នេះព្រះបន្ទូលប្រាប់ថាអ្នកណាដែលស្អប់អញនោះឈ្មោះថាស្រឡាញ់សេចក្តីស្លាប់ដូច្នេះអ្នកខ្លះគិតថាខ្ញុំមិនបានស្អប់ព្រះណាខ្ញុំគ្រាន់តែមិនជឿព្រះថាខ្ញុំគ្រាន់តែមិនធ្វើតាមព្រះអង្គទៅខ្ញុំមិនស្អប់ព្រះអង្គផងនេះហើយជាការដែលយើងអត់យល់ពាក្យស្អប់ពីស្អប់ដែលខ្ញុំបញ្យល់ប្រាប់បងប្អូនមិញនេះគឺបងប្អូនអាចចាប់បានដែរឬទេទោះចិត្តមិនចង់ឃើញមុខណាយចិត្តចិនច្អន់ធុញទ្រាន់មិនអើពើមិនខ្វល់អនុហើយស្អប់ដូច្នេះបើកណាលឺព្រះបន្ទូលព្រះហើយយើងមិនអើពើយើងមិនខ្វល់ជាមួយយើងធ្វើហើយគឺយើងស្អប់ព្រះហើយមិនចាំបាច់ពិបាកថាខ្ញុំស្អប់ព្រះមិនចាំយើងបញ្ចេញពាក្យថាយើងស្អប់ព្រះទេអាកប្បកិរិយាដែលយើងដែលខ្ញុំអធិប្បាយឲ្យបងប្អូនអាចយល់ពាក្យដែលស្អប់ចឹងហើយបានអ្នកខ្លះអត់ដឹងខ្លួនថាខ្លួនស្អប់ព្រះទេអត់ចូលចិត្តព្រះបន្ទូលថាអត់ដឹងថាខ្លួនស្អប់ព្រះតើអត់ចូលចិត្តព្រះបន្ទូលព្រះបងប្អូនស្អប់ព្រះហើយអាមែនត្រូវយល់ពីន័យដ៏ជ្រៅដែលព្រះបានបើកសម្ដែងដូច្នេះព្រះបន្ទូលប្រាប់ថាអ្នកណាដែលស្អប់អញនោះឈ្មោះថាស្រឡាញ់សេចក្តីស្លាប់មែនទេបងប្អូនស្អប់ព្រះបន្ទូលអត់រវល់នឹងព្រះបន្ទូលគឺបងប្អូនស្រឡាញ់សេចក្តីស្លាប់ហើយដូច្នេះមនុស្សណាដែលនិយាយថាខ្ញុំស្អប់សេចក្តីស្លាប់
យោងទៅតាមបទកម្ពីនេះគឺធ្វើឲ្យយើងដឹងថាមនុស្សអត់ស្អប់សេចក្តីស្លាប់ទេគឺស្រឡាញ់សេចក្តីស្លាប់ពីព្រោះអីពីព្រោះយើងធ្វើឲ្យជាមួយព្រះកាលណាយើងធ្វើឲ្យជាមួយព្រះយើងស្រឡាញ់សេចក្តីស្លាប់ទេយើងអត់ស្អប់ទេអ្នកដែលស្អប់សេចក្តីស្លាប់គឺជាអ្នកដែលស្រឡាញ់ព្រះវាផ្ទុយគ្នាឡើងចុះបងប្អូនពិបាកស្ដាប់បន្តិចកន្លែងនេះតែយូរទៅបងប្អូនអាចយល់ខ្ញុំបញ្យល់កន្លែងនេះបងប្អូនខ្លះអាចចាប់បានបងប្អូនខ្លះចាប់មិនទាន់បានមែនទេដូច្នោះយើងនិយាយថាខ្ញុំស្អប់សេចក្តីស្លាប់ប៉ុន្តែបងប្អូនស្អប់ព្រះគឺយើងទៅជាយើងស្រឡាញ់សេចក្តីស្លាប់វិញហើយយើងអត់ដឹងខ្លួនថាយើងស្រឡាញ់សេចក្តីស្លាប់សពថ្ងៃនេះបងប្អូនគ្រប់គ្នាដែលអត់ចូលចិត្តព្រះបន្ទូលគិតថាខ្ញុំស្អប់ណាសេចក្តីស្លាប់បងប្អូនអត់មានព្រះនៅជាមួយបងប្អូនហើយគឺបងប្អូនស្រឡាញ់សេចក្តីស្លាប់ហើយអ្នកដែលមានព្រះគឺអ្នកដែលស្អប់សេចក្តីស្លាប់អត់ចង់ជួបទេបើព្រះអង្គម្ចាស់លើកយើងទៅទម្រុះហាឡេលូយ៉ាកាន់តែអរគុណជាមួយព្រះអង្គថែមទៀតមែនទេយើងអត់ចង់ធ្លាក់អាសេចក្តីស្លាប់នោះទេនេះហើយដែលយើងខំស្រឡាញ់ព្រះនេះខ្លះគេសួរយើងហេតុអីបានជាដែរស្រឡាញ់ព្រះដល់ម៉េចយើងរោចម្លើយប្រាប់គេមិនបានថ្ងៃនេះព្រះបន្ទូលព្រះប្រាប់ឲ្យយើងបងប្អូនទិញពាក្យនេះឲ្យចាំពីព្រោះខ្ញុំស្រឡាញ់ព្រះពីព្រោះខ្ញុំស្អប់សេចក្តីស្លាប់បានជាខ្ញុំស្រឡាញ់ព្រះបងប្អូនអាចឆ្លើយប្រាប់គេបានហេតុអីបានជាដែរស្រឡាញ់ព្រះដល់ម៉េចពីព្រោះខ្ញុំស្អប់សេចក្តីស្លាប់ខ្ញុំមិនចង់ឃើញសេចក្តីស្លាប់ខ្ញុំមិនចង់ឮសេចក្តីស្លាប់ខ្ញុំមិនចង់អាសេចក្តីស្លាប់នេះមាននៅលើជីវិតខ្ញុំទេបានជាខ្ញុំស្រឡាញ់ព្រះបានជាខ្ញុំខំស្ដាប់ព្រះបន្ទូលខំរៀនព្រះបន្ទូលធ្វើតាមព្រះបន្ទូលព្រះពីព្រោះខ្ញុំស្អប់សេចក្តីស្លាប់នេះជាពាក្យពិតដែលយើងនិយាយបើយើងដូច្នោះមែនគឺបងប្អូនស្អប់សេចក្តីស្លាប់ពិតប្រាកដតែបងប្អូនឮព្រះបន្ទូលព្រះធ្វើហើយបងប្អូនយើងហៅឲ្យមកថ្វាយបង្គំព្រះអត់មានពេលរវល់ណាអូរវល់នោះហើយដែលយើងស្រឡាញ់សេចក្តីស្លាប់បងប្អូនហើយតែកណ្ដាលបងប្អូនរវល់នឹងសាច់ឈាមបងប្អូនស្រឡាញ់សេចក្តីស្លាប់អត់ដឹងថាខ្លួនស្រឡាញ់ទេគឺថាអេខ្ញុំស្អប់ថាសេចក្តីស្លាប់អត់ទេបងប្អូនស្រឡាញ់សេចក្តីស្លាប់អរគុណដល់ព្រះអង្គសូមព្រះអង្គចាប់ប្រទានពរ